អរសុំសុំសារីពនិនមើលប្រព័ន្ធសុខភាពបាទបាទសុខភាពទៅបងបាទសុំសុំផៅក្រុមជួយឡើងទៅបាទគ្រូបាទរួមបាទអត់មួយពីរបីបាទរត់ទៅរត់ទៅI got chosen, I got chosen. Hey, go grow it. Hey. Now, come send back in the ring. Send back in the ring. Send back in the ring. Now, I'm going to go to the man. How do you know? Hello, smell. Send to the cook and pump up. The cook and pump. Are they around, too? Smell, the cook and pump. The cook and pump. The cook and pump.នេះនេះទីកន្លែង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 អូហូយើងដល់នៅខ្លួនចាមកបងមកស្មែថាថាថាឯចូលឯចូលណាម៉ែនេះកំផោកំផោមកពីនេះយើងកំផោក៏ប្រែថាថារួចទេតាមឯងចេះបាទបងស្មែជាប់ហើយពេលនេះញ៉ែជីចេះគេចូលគេចូលគេអត់មានចង់ប៉ះជើងចឹងចូលណាចឹងប៉ះជើងដូចទីខ្លះរឿងអាក្រក់ហំមិញដូចគុំទេទាំងកាលអត់មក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 ចុងតាមលក្ខណៈទីយុរ៉ុបតែម្ដងបាទយើងអត់ទៅរត់ទៅអត់ភីទេដឹកតែម្ដងបាទបោះចាប់ដើមម្ដងទៀតបាទយកជំនួយយកមានលឿនខ្ញុំមិនខ្ញុំមិនខ្ញុំអានគូណារនេះគូដាលីបាទបាទបាទគូណារគូដាលីបាទបាទសុំជិញអឺគូណារគូណារសុំជិញអូអមណារ I love you គូដាលីអញអនុញ្ញាតឲ្យ
អូបងមើលណាតែស៊ីហុយលឹកជើងបាទបាទបងសូមជួយមើលគាត់សូមដាក់ខ្សែក្រវ៉ាត់ត្រង់ទៅសម្រាប់គាត់បាទដើម្បីសុខភាពរបស់យើងបាទសូមបងជួយមើលគាត់បាទនៅពេលយើងដាក់គាត់នៅការកាន់បាទនៅពេលបងដួលបាទបងសូមកាន់ឲ្យជាប់បងណាក៏ប្រឡែងនៅខ្លួនបងនឹងមិនខ្ទាតចេញពីបបោទេបាទតោងឲ្យជាប់យ៉ាងឯងចាស់ហើយក្រុមលឿនក្រុមលឿនស៊ូស៊ូពី1ឲ្យ2 1ឲ្យបាទអូ1ទី4បាទកលោធួនប៉ាំមកកលោធួនបាទសុភិនារីប៉ាំមួយសុភិនារីបាទ1ទឹកទី1 3 3មកបាទអត់សុំលោកគ្រូកុំវាសនាលោកគ្រូបាទលោកគ្រូកុំវាសនាអូចាប់ហើយអរេមួយសាយទៅអូមិនណាមកគូមិនណាចង់ឲ្យចង់ឡូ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 បងខាងក្រុមកំហងបាទក៏ខុសពីទីបាទសូមបងបងខាងលើបងណាសូមផលិតមើលបងទៅជួបបាទខុសពីទីរអត់បាទសូមក្បត់ប្រទុនតដរទេបាទហូខាំលឹកជាហូបួនបាទគូនេះគឺជាគូទឹកចុងក្រោយបងណាបាទជាទឹកទី5បាទសំខាន់គាត់អាដបងនឹងហត់ទុកបុកអស់ខ្លាំងហ្មងអស់ហើយជើងញ៉ៃហូតខ្លួនណាចូលពីដងស្បាននឹងពីដងបាទបាទលោកគ្រូខ្ញុំតែបាទសុំសុំព្រមទី5លោកសុំតាទៀតអាចអាចបាត់បានបាទហាមខំលឹកជាហាមខំលឹកជាបាទគូនេះគឺជាគូទឹកចុងក្រោយបាទគឺសិស្សជំនាន់ទី2កាត់ទឹកដីថាតើក្រុមណាជាឈ្នះឬក៏ជាចាញ់អមែនទេអមែនទេដៃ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 កាន់កាមេរ៉ាទៅកំហងមានអាទុបរត់យឺតបងឯងរត់យឺតបងឯងដឹងហឹងណាចាចោបាទខ្ញុំចាចោមានដំណោះទេបាទបានលោកអត់សុំទោសអត់សុំញោមដាក់ហត់ហើយអេសុំបាត់គាត់ដូចទៅមិនមានគ្រោះថ្នាក់អីទេបាទសុំគុំ
អើមកទុកគាត់ទេបាទអើបងយោបាទរួយបងអានទៅបើមានទៅដល់គេបកដួលរត់ទៅងាប់ចោលទៅសុំយេអូមួយពីរអើអើមិនដឹងតើបងខ្ញុំមិនដឹងដាក់ខាងណានេះមកបាទជួយខ្ញុំបានមកលើរត់ទេរត់ទៀតអូបាទចឹងមកឆាចោលទេចឹងអត់ឆាគេឲ្យទឹកសិនបាទប្រយ័ត្នជើងឆែងផងឆែងជើងខ្ញុំបងគូជួយទុកខ្លួនតើយូរទឹកខ្ញុំមកបាទមកជ័យមកកោះរត់រត់ទៅកោះមកហត់ពីលើមុខម្ដងទទួលមកមកនេះទីមកហត់ពីលើមុខទទួលអើគូបតខ្ញុំសូមណែនជំនួយនំស៊ីអូជាមួយនឹងលោកគ្រូនេះដែរសូមត្រៀមលក្ខណៈបាទគូបន្ទាប់បងគូបសូមលោកគ្រូបងអត់ទៅបាទបាទរត់បានណា Bong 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 សិនគីគូចិត្តទឹកចឹងក្រោយបងណាបាទអឺជាមួយនឹងលោកគ្រូ CEO បាទណា CEO ជាមួយនឹងលោកគ្រូអឺនេះដែរនេះដែរអូនេះដែរកូនឡានទម្លាក់ឆ្នាំណាគ្រូ CEO ជាមួយលោកគ្រូរីដាបាទយើងអាចចូលគុណបងប្អូនគ្នាបាទស៊ូស៊ូស៊ូ
ជាប់ហ្នឹងគូទៅចឹងក្រោយបាទជាគូប្រិយព្រាត់បាទដើម្បីបើកលទ្ធផលតើតើស្មារតីក៏ឈ្នះបាទបើសិនជាខាងលឿងឈ្នះគឺមានតែស្មើគ្នាតែខាងក្រហមឈ្នះគឺឈ្នះដោយបន្ទុកពេញពេញដំណោះបាទឬបាទសុំឲ្យទៅទីក្រៅបាទអីយ៉ាចូលបាក់នេះអីយ៉ាមួយពីរបីបុកឡើងអេអាបុកយកមកទៅកាក់មកសក់លើកលើកលោកឡើងសិនទុំទុំដល់ណាលើកទុំដល់លើកតាក់កតាក់កតាក់កអេបងឡើងសិនគេអត់បងបងមកដល់នឹងបងផងបាទជុំសរុបផលិតផលជុំជុំតែពីរនេះអីអាកោអកៃបេបាទចុះបើចុះបើការឆ្លងនឹងស្មារតីមូលាធ្វើមិនបាយធ្វើមិនអារម្មណ៍របស់យើងរត់ទៅបាញ់ទៅមកអូបាទឆ្លាមលឿនឆ្លាមលឿនមើលមលឿនអូខេដល់ហ្គេមទី1ទៀតចុងក្រោយអស់ហើយសូមបាទអញ្ចឹងសូមមកបងសម្រាប់រយៈពេលបន្តិចពួកខ្ញុំនៅនឹងចាំកែមបានណាបងសូមបងសម្រាប់បន្តិចណាបាទ